យើងជីវិតនៅក្នុងលោកនេះមានទុក្ខគ្រប់គ្នាមិនមានទុក្ខតែមនុស្សយើងទេទេវតាមានទុក្ខដែលជួនកាលចែកប្រពន្ធគ្នាអត់ត្រូវទេទេវតាឆ្លោះគ្នាណាមានទេវតាទាស់គ្នាដើមប្រពន្ធគ្នាអត់ត្រូវក៏មានដែរដូចនាងរឿងនាងរោហិណីអីណាដែលធ្វើបន់ទៅដល់ទៅកើតនៅព្រំបទលទេវតា4អង្គនោះណាឃើញទេអីដល់លើឃើញទៅនោះទេបោះខ្ញុំទេនឹងមួយទៀតទេបោះខ្ញុំទេនៅក្នុងដីខ្ញុំវានៅចំអាព្រំបទលទាំង4ណាដែលដីជាប់គ្នាប្រកែកគ្នាមិនត្រូវយកទៅប្រដឹងបើដឹងបើអិនសួរថាមើលអ្នកឯងវាកើតទុកមិនសុខចិត្តរឿងអីបានប្រាប់ថាបើពិតព្រះសម្មតិទេបឯងខ្ញុំតាំងពីឃើញនាងមកបេះដូងរបស់ខ្ញុំនោះដូចជាស្គួរជ័យយ៉ាងគេទូងឌុងឌុងនិយាយពីបេះដូងនោះឌុកដាក់ឌុកដាក់ណាអត់ឈប់ឈួរសោះកើតទុកដូចមិនលក់បក់មិនល្អហើយមើលទេវតាកើតទុកអញ្ចឹងដែរមើលអីទេវតាមួយទៀតនឹងមិនដែរឃើញនាងមកហ្នឹងខ្ញុំតាំងពីឃើញនាងមកភ្នែកខ្ញុំលៀនដោយភ្នែកក្តាមណាគឺថាសម្លឹងនាងបើថាបាត់នាងពីកែវភ្នែកមិនអាចបាត់បានទេត្រូវតែសម្លឹងឲ្យជាប់ខ្លាច់នាងទៅបាត់ហើយប្រពន្ធម្នាក់1000ហ្នឹងណាហ្នឹងណាវានៅមកត្រូវការមួយហ្នឹងទៀតអីទេវតាមួយទៀតនោះថាតាំងពីឃើញនាងកាលណាមកចិត្តនឹងរវើរវេកដូចកតុយទងដែលគេដោតលើចាក់ដីចឹងបក់ចុះឡើងចុះឡើងលវើលវាយអត់នៅនឹងចឹងហើយមួយទៀតនោះថាតាំងពីឃើញនាងមកនឹងចិត្តនឹងតែងទៅបញ្ជូនទៅរស់សម្រាប់នាងដូចទឹកជ្រោះហូរទម្លាក់ពីភ្នំចឹងណាដេកលក់ទេអីបើអិនសួរថាចុះណែឯងឃើញនាងតាំងពីកាលមកមិនឃើញតាំងពីព្រឹកមកអើអ្នកឯងឃើញនាងតាំងពីព្រឹកអាចទ្រាំបានរហូតថ្មនេះចំណែកគ្នាវិញក្រាន់តែឃើញនាងភ្លាមយើងគិតថាបើមិនបាននាងទេក្នុងងប់ឥឡូវហ្នឹងប្អូនថាបើមិនបាននាងទេងប់មកអីប្អូនហ្នឹងប្រពន្ធពីរកោកលាស់ម្នាក់ឯងហើយហ្នឹងហើយគឺនៅការទុកដោយសារនាងរោហេណីហ្នឹងមួយទៀតណាបានទេវតាទាំង4អង្គហ្នឹងគេថាយើងសុខចិត្តអត់ទៅចោះឲ្យព្រះរាជាស្ដេចទេវតាហ្នឹងបានទៅចោះកុំឲ្យព្រះអង្គងាប់ចោលយើងឯងណាដូច្នេះសេចក្តីទុកហ្នឹងមិនមែនចេះតែមនុស្សយើងបន់ស្រន់សុំពីទេវតាទេជួនកាលទេវតាទាស់គ្នាមើលទៅទាស់គ្នាជាមួយអសុរឯណោះឆ្លោះគ្នាមិនដែលត្រូវគ្នាមិនដែលចោះអាចារ្យគ្នាត្រូវទេណានៅតែទាស់គ្នាដល់រដូវដល់កាលនៅទីច្បាំងគ្នាទៀតដណ្ដើមយុះដណ្ដើមស័កគ្នាភ័យនៅពេលណាដែលពុទ្ធសាសនាសាបសូន្យទៅក្រុមប្អិនភ័យហើយនៅពេលដែលនៅពេលណាមានពុទ្ធសាសនាពួកទេវតាបានអាងបានអាងបានចិត្តបានជោទៀតបានជោព្រោះពេលពុទ្ធសាសនាមានមនុស្សធ្វើបុណ្យច្រើនទៅកើតទេវតាបានគ្នាច្រើនអញ្ចឹងហើយប្អិនមានតបច្រើនណាដល់ពេលណាអស់ពុទ្ធសាសនាមនុស្សលែងធ្វើបុណ្យលែងសើទឹកទៅកើតទេវតាដេកភ័យក្រុមសកទេវរាជភ័យខ្លាចពួកអសលអញ្ចឹងពេលណាពុទ្ធសាសនាកើតឡើងក្រុមទេវតាចម្រើនមានប្រៀបលើអសលពួកអសលសាបសូន្យពេលណាអស់ពុទ្ធសាសនាក្រុមអសលចម្រើនក្រុមទេវតាសាបសូន្យវិញទុយគ្នាណាណាហ្នឹងហ៎ណាពួកអសលពួកអសលហ្នឹងដើមឡើយចេះទេពួកអសលវាចែកចេញជា3មានបេតិអសលមាននិរិយអសលមានទេវអសលបេតិអសលហ្នឹងវានៅស្តៀងពួកប្រែត
នឹងមិនមែនជាពួកសត្រូវមួយទេវតាទេហើយនិយាយអសលនឹងពួកនរកប៉ុន្តែវាមិនមានឋានច្បាស់លាស់អានឹងក៏សោយទុកលំបាកអត់មានជាសត្រូវរបស់ទេវតាទេហើយពួកអសលដែលជាសត្រូវរបស់ទេវតាគឺទេវអសលដែលជាពួកអសលពួកទេវតាដែរមុនដំបូងឡើយនោះគឺនៅឋានតាវតឹងនឹងមិនទាន់មានឈ្មោះថាតាវតឹងអញ្ចឹងទេណាជាឋានសួគ៌ជាន់ទី2ហៅធម្មតាអញ្ចឹងហើយដល់ទៅក្រុមពួកមេខមៀននុកដែលកសាងថ្នល់កសាងសាលាដែលមានប្រពន្ធ4មាននាងសេជាតាសេជិត្រាសុនំសុធម្មានិងសេជាតាហ្នឹងហើយគាត់ធ្វើបុណ្យជាមួយនឹងមនុស្ស32នាក់ណា32នាក់ហ្នឹងបលីថាតាវតឹងសៈហ្នឹងហើយណាតាវតឹងសៈហ្នឹងគឺថាប្រែតើ33តើសុំតោះ33ណា33បូកនឹងមគ្គមាននុកមួយទៀតនឹងធ្វើបុណ្យទៅប្រពន្ធនាងសធម្មានោះចូលរួមធ្វើសាលាហើយប្រពន្ធមួយទៀតឈ្មោះសេចក្ដីត្រានឹងចូលរួមធ្វើសួនច្បារហើយប្រពន្ធមួយទៀតឈ្មោះសណ្ដានទីនឹងជីកស្រះហើយប្រពន្ធទី4នោះអត់ធ្វើបន់ធ្វើទៀនអីទេគិតតែសម្រួយកញ្ចក់លាបការ៉ែមថែម្សៅបបោមាត់ខ្មៅនឹងដាក់ក្ហមដូចទៀនហ្នឹងចឹងណាហើយគិតថាអញមិនបាច់ធ្វើទេបន់ហ្នឹងប្តីអញធ្វើហើយអញគិតតែតែងខ្លួនយ៉ាងម៉េចឲ្យតែប្តីអញស្រឡាញ់ទៅបានហើយបន់ហ្នឹងគង់តាហៀមកអញខ្លះមិនខានទេគិតខុសចឹងទេគិតខុសដល់ទៅអ្នកពួកសកទេវរាជនឹងមគ្គមាននុកជាមួយបរិវារ32នាក់ទៀតនឹងស្លាប់ទៅទៅកើតនៅកន្លែងឋានអសលហ្នឹងឋានអសលហ្នឹងនៅជាន់ទី2ហ្នឹងកាលហ្នឹងជាទេវតាដែរប៉ុន្តែជាអ្នកលេងផឹកសូរាណាលេងសូរាណាប៉ុន្តែស្រាគេស្រាទឹកមិនមែនដូច Tiger Hanigan Caspia អីយ៉ាងនេះទេណាស្រាទឹកគេប៉ុន្តែសវង្ងដែរដាក់ទៅសវង្ងណាក្នុងកាលហ្នឹងពេលដែលទេវតាទាំង33ហ្នឹងមានមគ្គមាននុកជាប្រធានហ្នឹងទៅការកន្លែងហ្នឹងពួកអសលគេសប្បាយចិត្តថាយើងបានបរិវារថ្មីណាគេធ្វើពិធីជប់លៀងហើយដល់ទៅជប់លៀងទៅមគ្គមាននុកដែលទៅការកន្លែងនោះឲ្យសញ្ញាថ្មិចភ្នែកប្រាប់បរិវាររបស់ខ្លួនដែលទៅទៅការហ្នឹងកុំឲ្យផឹកមែនទេឲ្យផឹកហ្នឹងដូចថាប្រឡំប្រឡំកុំឲ្យសង្វឹងហើយពួកអសលច្រើនណារាប់រយរាប់ប៉ុនអសលផឹកគេសបាយគេនោះបានសមាជិកថ្មីដល់ផឹកសវឹងដេកលក់អស់ទៅពួក33អ្នកដែលទៅទៅកើតនឹងចាប់ពួកអសលនឹងបោះចោលពីលើឋានហ្នឹងមកទៀតណាបោះទៅដាក់ក្បាលសំយងចុះបោះមកពួកអសលនឹងកើតជាឋាននៅនឹងបាទភ្នំព្រះសម្បែរហូតដល់សប្តាហ៍ថ្ងៃហ្នឹងណានៅបាទភ្នំព្រះសម្បែហ្នឹងហើយតម្រុំតែដឹងខ្លួនវិញស្វាងស្រាមកខឹងសិកៈទេវរាជចាប់ផ្ដើមធ្វើចម្បាំងនឹងគ្នារហូតមកដល់សប្តាហ៍ថ្ងៃហ្នឹងមិនតាន់ត្រូវគ្នាទេណានៅតែដល់កាលដល់វេលាហ្នឹងដាក់ពេលច្បាំងគ្នាទៅប៉ុន្តែខាងសិកៈទេវរាជមេខមៀននុកហ្នឹងបានឈ្មោះជាប្រអិនតាំងពីនោះមកហើយឋានហ្នឹងមានឈ្មោះថាតាវតឹងគឺទេវបុត្រ33នាក់ហ្នឹងណាហើយខាងសកទេវរាជហ្នឹងមានល្បិចជាងដែរល្បិចជាងកសាងខ្លួនជារូបនិមិត្តធ្វើជារូបចម្លាក់ខ្លួនឯងកាន់ដំបងនៅចិត្តខ្លោងទ្វារហ្នឹងពួកអសលទៅឃើញអត់ទៅឃើញសកទេវរាជរត់ណាហើយកសាងស្អីស្អីច្រើននៅក្នុងហ្នឹងប៉ុន្តែពួកអសលឃើញតែចាញ់ល្បិចរត់ទៅវិញអស់ណា
មិនអាចឈ្នះពួកទេវតាប៉ុន្តែទេវតានៅតែភ័យសាសនាដូចសពថ្ងៃនេះចាប់ដើមព្រួយតិចតិចហើយទេណាព្រោះមនុស្សលែងសូវបានទៅកាន់ឋានសួគ៌ច្រើនដូចមុនណាហើយទេវតាដោយច្រើនវាមិនមែននៅតែនឹងទេអាខ្លះទេវតាខ្លះប្រមាថធ្លាក់មកវិញទេវតាខ្លះគេមិនប្រមាថគេចម្រើនបុណ្យឡើងទៅលើទៀតទៅឋានព្រំឋានអីទៅប្រែតនិព្វាននៅឋានព្រំសធាវាសអីចឹងទៅវាចិត្តស្បើយឋានតាវតឹងចិត្តស្បើយស្បើយស្បើយមានបិភ័យទេណាហើយប្រពន្ធរបស់មេខមានុបហ្នឹងទៅជាមួយមេខមានុបដំបងបានតែ3នាក់ទេនាងសធម្មាដែលចូលរួមធ្វើសាលានាងសិជ្ជត្រាដែលធ្វើសួនច្បារនាងសណ្ដន់ទៀតដែលធ្វើស្រះហ្នឹងបានទៅតែចំណែកប្រពន្ធក្រោយគេនោះនាងក្មេងជាងគេស្រស់ច្រឡឹងជាងគេនោះងាប់តែពីហ្នឹងទៅទៅកើតជាកប់អ្នកកើតកប់នៅចលងភ្នំណាធ្លាប់សំដែងញឹកញាប់ហើយប៉ុន្តែថ្ងៃក្រោយមកបានការជួយពីសកទេវរាជនឹងជួយនឹងមិនមែនជួយយកទៅដាក់ជួយជប់ឲ្យទៅមិនទេឲ្យរសាសិលឲ្យរសាសិលឲ្យធ្វើបុណ្យធ្វើកុសលព្រោះការជាកប់ហើយវាកប់មកជីវិតអត់មានខ្លាយពីកប់ទៅទេវតាទាំងរស់បានទេណាមានសំណួរខ្ញុំកាលណាឈ្មោះអ៊ុនស៊ីណាតត្រូវជាចៅប្រសារបស់លោកយាយមេជវងមានសំណួរមួយចង់សួរទៅម្ចាស់គ្រូសំណួររបស់ខ្ញុំកណាគឺថាខ្ញុំប្រកាសណាយល់សុបិនឃើញធម្មតារបស់ខ្ញុំប្រកាសណាប្រាប់ថាគាត់រាល់ថ្ងៃមិនខ្វះអ្វីទេគឺខ្វះតែទៀតមួយយ៉ាងម៉េចទៅម្ដាយរបស់នៅរបស់នោះនេះអាចកើតមានមែនដែរឬទេណាអាចមែននិងមិនមែនណាអាចមែនផងនិងមិនមែនផងណាណាហើយដែលថាឲ្យមែនតែម្ដងក៏មិនអាចថាបានថាមិនមែនក៏មិនអាចថាបានព្រោះខ្ញុំកណ្ដាអាត្មភាពហ្នឹងក៏វាអត់មានញៀនអីដើម្បីមើលឃើញទេក៏ប៉ុន្តែយើងក៏បីយល់ថាសុបិនវាមានហេតុដល់ទៅ4ណាការយល់សពហ្នឹងវាមានហេតុ4ម្យ៉ាងដោយការស្រមើស្រមៃនៃចិត្តរបស់យើងអញ្ចឹងណាការសម្អាតសម្បៃចិត្តរបស់យើងធ្លាប់នឹកម៉ែនឹកអីចឹងទៅអាហ្នឹងក៏នាំឲ្យជាសពឃើញណាអាហ្នឹងជួនពិតជួនអត់ពិតណាហើយម្យ៉ាងទៀតដោយការមិនស្រួលខ្លួនណាមិនស្រួលខ្លួនដូចជាស្ពាតសរសៃឈាមយើងថាខ្មោចសក្ដិអីណាហ្នឹងហើយតាមពិតខ្មោចណាសក្ដិវាស្ពាតសរសៃឈាមណាមួយទៅបេះដូងវាដើរមិនស្រួលទៅវាទៅជាកាំងណាតែយើងថាខ្មោចសក្ដិតើណាហ្នឹងក្នុងវធោហៅថាដោយណែប្រមាថកំរើឬថាដោយការមិនស្រួលខ្លួនណាហើយម្យ៉ាងទៀតនោះដោយពួកអមនុស្សបណ្ដាលចិត្តបណ្ដាចិត្តនឹងគឺថាពួកអមនុស្សនឹងមានអំណាចឲ្យយើងឃើញយ៉ាងម៉េចឃើញអញ្ចឹងឧទាហរណ៍ដូចជាប្រាប់កំណប់ឬក៏ដូចជាឲ្យឃើញនេះឃើញនោះអីចឹងទៅពួកនឹងអ្នកពន្យល់ក្នុងយោសោបនឹងតែម្ដងនឹងមានអំណាចអញ្ចឹងហើយម្យ៉ាងទៀតជាកម្មនិមិត្តកម្មនិមិត្តនឹងឲ្យឃើញទៅជាយ៉ាងណាមួយដូចជាសុបិននិមិត្តរបស់
ព្រះនាងសរិមហាមាយាណាអាហ្នឹងអត់មានទេវតាណាបណ្ដាលគឺកម្មនឹងនិមិត្តឲ្យឃើញតែម្ដងទៅឲ្យទៅជាពិតចឹងណាហើយមានក្បួនហោរាសាស្ត្រដែលទាយតាមព្រាមហ្នឹងអាចទាយបានឲ្យទៅជាកម្មនិមិត្តចឹងទាយទៅត្រូវវាមានក្បួនរបស់វាណាហើយដល់ទៅយសធម្មតាធម្មតាដែលវាមិនមែនជាកម្មនិមិត្តទាយអត់ត្រូវទេណាដូច្នេះរឿងនេះបើវាចូលពិតវាអាចមានអមនុស្សនឹងបណ្ដាលឲ្យឃើញចឹងទៅអាហ្នឹងក៏វាអាចជារឿងពិតណាណាប៉ុន្តែបើក្រឹមតែដោយការសម្មាសម័យនៃចិត្តរបស់យើងទេអាហ្នឹងវាជារឿងមួយកើតឡើងពីចិត្តរបស់យើងជាសមុដ្ឋានមិនអាចជារឿងពិតទេណាប៉ុន្តែទោះជាយ៉ាងណាក៏ដោយយើងនៅតែត្រូវធ្វើបុណ្យឲ្យអ្នកដែលស្លាប់ទៅតេខណានុពទានជាធួរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងណាដើម្បីឲ្យបានវាអត់មានការហុចឲ្យដោយដៃបានទេរបស់ទាំងអស់នឹងឈ្មោះជារបស់បណ្ឌិតហើយណានៅក្នុងពុទ្ធសាសនាព្រះអង្គសម្ដែងត្រង់តេរោកុត្តសូត្រគឺត្រង់ដែលឲ្យដល់អ្នកមានសិលណាឲ្យដល់សង្ឃឬអ្នកមានសិលដូចជាមានរឿងនិទានរបស់នាងវិមាននិកប្រែតនាងវិមាននិកប្រែតនឹងពីមុនមកធ្វើបុណ្យផងធ្វើបាបផងការជាតិមុននោះធ្វើបុណ្យផងធ្វើបាបផងបានដើមទុនបន្តិចបន្តួចបើកហាងស្រាទៅលក់ស្រាប៉ុន្តែបានធ្វើបុណ្យជាមួយព្រះបជ័យកពុទ្ធតែប៉ុន្តែតោះតែខូចខ្លួនឯងហ្នឹងវាលក់ស្រាហើយម្យ៉ាងទៀតមានថ្ងៃមួយមានអ្នកស្វឹងស្រាដេកលក់ទៅខឹងស្រាតខោអ្នកស្វឹងស្រាហ្នឹងនឹងស្រាតឲ្យទៅនលកោកហ្មងទៅឲ្យគ្នាស្វឹងឡើងដេញបតក់ទឹករុយបក់លែងអោះរុយទុំលែងបក់ឲ្យនោះអត់ដឹងស្រាតខោដល់ឯនោះភ្ញាក់ឡើងទៅខ្មាស់គេរត់កដោបទៅបាត់ទៅកដោបអីដោបអីកដោបទៅនៅខ្មាស់គេណាទេហ្នឹងហ่าចឹងបាបហ្នឹងយើងធ្វើលេងឯងប៉ុន្តែបាបចឹងមកថាយើងនៅជន់បត់ឯងជួនកាលគេចោះមុជទឹកអីស្រាតខោគេលាក់អីហ្នឹងបាបកើតជាតិណាណាអត់មានអីឆ្លៀកអីណាអើកំលេងឡបែងខូចចឹងកំលេងណាមើលនាងហ្នឹងក្រោយមកបានធ្វើបុណ្យជាមួយព្រះបជ័យកពុទ្ធកុំអីទៅនរកបានតែប៉ុន្តែបានធ្វើបុណ្យជាមួយព្រះបជ័យកពុទ្ធទៅកើតជានាងវិមាននិកប្រែតវិមាននិកប្រែតហ្នឹងជាកំណើតដោយទេវតាអញ្ចឹងប៉ុន្តែដោយសារបុណ្យហ្នឹងវាមិនសម្បូរវាមានកម្មចូលទៅកាត់ផ្ដាច់ណាវាមិនអាចជាទេវតាពេញសិទ្ធកំណើតពួកជាចាតមហារាជិកាប៉ុន្តែដោយសារមានខ្លួនអាក្រាតក៏មានឈ្មោះថាវេមាននិកប្រែតអញ្ចឹងដោយថាបុណ្យវាមិនបរិបូរកំណើតជាទេវតាហើយក៏ប៉ុន្តែបុណ្យវាអត់បរិបូរមានកម្មណាមួយមករារាំងនិយាយពីរូបស្អាតព្រោះបុណ្យនឹងប្រាថ្នារឿងរូបស្អាតហ្នឹងឯងចង់បានសក់ល្អនិយាយពីសក់វិញស្អាតហ្នឹងមិនបាច់ប្រើអី UK អីអីសបូអីលុចអីទេណាស្អាតបងប៉ុន្តែអត់មានអីឆ្លៀកក្នុងវិមាននោះស្អីមានគ្រប់ទាំងអស់វិមានរបស់នាងនៅកណ្ដាលមហាសមុទ្រហ្នឹងគឺថាមានគ្រប់ទាំងអស់របស់ប្រើប្រាស់បរិភោគអីអីមានគ្រប់តោះតើអត់មានអីបាត់បង់កាយទេណែអត់មានអីឆ្លៀកហ៎អញ្ចឹងប្រកដីហ្នឹងយកអាសក់ដែលវែងហ្នឹងយកមកបាំងកាយរបស់ខ្លួនឯងថ្ងៃមួយមានអ្នកសំពើ
ក្នុងការនោះឯងមកមកកាន់ជ្រោយសវណ្ណភូមិយើងហ្នឹងចេញពីជាពូធ្វើមកមកកាន់ជ្រោយសវណ្ណភូមិហ្នឹងប៉ុន្តែជួបកោះហ្នឹងមួយឃើញនាងហ្នឹងចង់ឲ្យគេជួយតែលើកោះហ្នឹងបើគេមិនឲ្យឃើញយើងអត់ឃើញទេដល់គេចង់ឲ្យឃើញគេសុំជំនួយហ្នឹងពួកហ្នឹងសុំជំនួយបាននិមិត្តឲ្យឃើញដល់និមិត្តឲ្យឃើញអើតាមពួកមកទៅស្អាតជាងមនុស្សធម្មតាយកកំណើតទេវតាប៉ុន្តែថាវាខ្វះបុណ្យបាបហ្នឹងវាចូលទៅកាត់ផ្ដាច់អញ្ចឹងស្រែកហៅអ្នកសំពៅអ្នកសំពៅចូលទៅនាយសំពៅសួរថាអឺនាងដល់ចម្រើននុកមុខស្រស់បោះម្ដេចក៏នាងមិនចេញមកក្រៅមកនៅអួតតាមពហួយធ្វើអីតែទេខ្ញុំចេញអត់បានទេមិនបានចេញមិនបានថាខ្ញុំអត់មានអីស្លៀកពាក់ទេណាហើយនាយសំពៅថាអឺបើមានមិនមានអីស្លៀកពាក់មកយកក្នុងសំពៅខ្ញុំចុះមានច្រើនណាស់អត់ខ្វះអីទេថាទេខ្ញុំជាកំណើតផ្សេងពីអ្នកទាំងអស់គ្នាខ្ញុំមិនអាចទទួលដោយដៃបានទេកំណើតវាអត់ត្រូវបានទេសំបីហុចឲ្យទទួលមកបាត់អស់ហ្មងអត់មានទទួលបានទេណាចឹងទៅនាយសំពៅសួរថាចុះយើងកប់បីធ្វើយ៉ាងម៉េចទៅដើម្បីឲ្យនាងទទួលបានបើលោកម្ចាស់នឹងអនុគ្រោះខ្ញុំសូមមេត្តាឲ្យដល់អ្នកមានសិលទៅហើយទិសចំពោះខ្ញុំទៅណារួមអ្នកមានសិលវាមិនស្គាល់អ្នកមានសិលនឹងទៅទៀតណាព្រោះលើសំពៅអត់មានលោកសង្ឃទៀតអញ្ចឹងគាត់សួរលើសំពៅទៅណាមានសិលទេលើសំពៅហ្នឹងក្នុងនោះមានបាសម្នាក់ជាសោតាបណ្ណបុគ្គលដែលមានសិលជាប្រចាំណាសម្ពុតនឹងคล้ายទៅជាសម្ពុតរបស់នាងទេក៏ប៉ុន្តែដោយការជ្រះថ្លារបស់នាងមានសម្ពុតនឹងជាអារម្មណ៍ហើយជ្រះថ្លាចំពោះសិលមានឧបការៈធ្វើឲ្យផលបុណ្យរបស់នាងពីមុនមកណាដែលបើកឱកាសឲ្យផលធ្វើឲ្យនាងនឹងមានបាទនឹងជាឧទាហរណ៍នៅក្នុងន័យដែលសួរថាដើម្បីឲ្យបាននឹងធ្វើយ៉ាងម៉េចវិធីសាស្ត្រក្នុងពុទ្ធសាសនានឹងអញ្ចឹងឯងដែរអត់មានការទៅឲ្យផ្ដាល់ដៃព្រោះនៅក្នុងភូមិរបស់ប្រែតអត់មានជាការទិញដូរលក់អីដូចដែលជំនឿដែលយើងធ្វើសពថ្ងៃនឹងដាក់លុយទៅចាយតាមខ្លួនអីនោះទេទៅណាយើងឃើញទេសពថ្ងៃប៉ុន្តែកន្លែងហ្នឹងបើធ្វើដែរកុំអន់ចិត្តអីនិយាយបន្តិចណាដូចជាដុតផ្ទះដុតអីធ្វើដែរហ្នឹងណាហើយបើយើងគិតថាឲ្យតែងាប់យើងដុតផ្ទះឲ្យទៅខ្មោចហ្នឹងបានវិលានៅអញ្ចឹងចាំបាច់ធ្វើបុណ្យធ្វើអីឲ្យតែងាប់គេដុតឲ្យបានដូចគ្នាយើងគិតតិចប៉ុណ្ណឹងមើលទៅណាឲ្យតែងាប់ទៅធ្វើស្អីធ្វើស្អីទៅបានដូចគ្នាគឺពិតជាធ្វើបន់អ្នកបួសតាំងពីក្មេងឬក៏អ្នកកាន់សិលតាំងពីក្មេងវាអត់មានលើសអ្នកអត់កាន់សិលទេហើយបើនៅតែមានជំនឿថាយើងដោះគ្រោះដោះអីរួចហ្នឹងអញ្ចឹងចាំបាច់សន្សំបន់ធ្វើអីចាំតែដល់ពេលដោះគ្រោះតែម្ដងរួចអស់ហ่ะណាអាហ្នឹងវាជាជំនឿមួយឆោតពេកណាហ្នឹងហើយជាការកាត់ឡើងដោយការភ័យខ្លាចពុទ្ធសាសនាមិនបង្រៀនឲ្យយើងធ្វើអញ្ចឹងទេគឺធ្វើរាល់ថ្ងៃទេព្រះអង្គសម្ដែងហើយថាអាចេវកិច្ចមាតប្បង្គគឺថាសេចក្តីល្អដែលត្រូវធ្វើគឺសត្វលោកត្រូវតែធ្វើឥឡូវហ្នឹងពេលហ្នឹងរៀងទៅណាកំណត់ពេលវេលាធ្វើបុណ្យអីតាក់ទងនឹងបច្ច័យ4វាមានអញ្ចឹងឯងប៉ុន្តែសេចក្តីល្អផ្លូវចិត្តដែលយើងត្រូវសន្សំត្រូវគិតត្រូវពិចារណាគឺត្រូវតែមានជានិច្ចប្រចាំរាល់ថ្ងៃអត់មានចាំថ្ងៃនេះថ្ងៃនោះយើងអត់ដឹងតែយើងរស់ដល់ថ្ងៃស្អែកឬក៏អត់ទេណាហើយយើងចាំថាតែដល់អាចារ្យបន្តិចបានយើងធ្វើបុណ្យដោះគ្រោះតែម្ដងអញ្ចឹងវាមានលើសគ្នាអីពីអ្នកបួសយូរហើយព្រោះដល់ដោះគ្រោះទៅវារួចគ្រោះដល់គ្នា
ហើយអាងទៅដល់ពេលទៅរាប់ខ្សាច់ទៅយំមកបាលហើយបើថារាប់ខ្សាច់បានចាំយួរឪខ្ញុំរាប់អស់បើរាប់អស់ទេអត់ឲ្យយួរទេហើយយំមកបាលនឹងផ្លើមកដល់រាប់ខ្សាច់យើងអញ្ចឹងដែរហេតែមើលមើលថាសួរតិចមើលតែយើងធ្លាប់ធ្វើស្រុកណាក៏ធ្វើអញ្ចឹងដែរតែច្រើនណាស្រុកណាក៏ធ្វើតាំងពីជីដូនជីតាអាត្មាមកក៏ធ្វើតែអញ្ចឹងដែរណាប៉ិនតែយើងគិតបន្តិចមើលទៅយំមកបាលនឹងយំមកបាលនឹងបាននៅកន្លែងទេតែបានសក់អីបន្តិចទៅបើបន្តិចនេះឲ្យរកខ្សាច់ឯនោះបន្តិចឯនោះឲ្យរកខ្សាច់ឯនោះដែរបន្តិចភូមិនោះឲ្យរកខ្សាច់ឯនោះដែរងាប់ហើយខ្សាច់មកកំនោមកំនោមិនដឹងប្រមាណលានកោតគ្រាប់ឯគ្នាក្រណមករាប់នឹងងាប់បាត់ឯណាចេះតែយើងឆោតយ៉ាងទៅឧបកិច្ចអីណាណីថាយំមកបាលមករាប់ឯអាត្មាបើថាមកជាយំមកបាលវិញមកអាងខ្សាច់ប៉ុណ្ណឹងអាត្មាមិនមករាប់ខ្សាច់ទេអាត្មាមកកាច់យករំងណាណាបើស្មែជាយំមកបាលវិញនោះមិនមកបានមករៀលផងឲ្យរាប់គ្រាប់ខ្សាច់ទេណានឹងអញ្ចឹងជាគំនិតមួយដែលយើងកើតឡើងដោយការភ័យខ្លាចហើយអត់សិក្សាអត់រៀនសូត្រអត់ស្ដាប់ដូចជំនឿព្រំលិខិតចឹងណាបើព្រំនឹងចេះលិខិតគេចុះមិនក៏ព្រំនឹងងាប់ដែរយើងសួរចឹងមើលព្រំងាប់ដែរណាសំបីអាយុវែងយ៉ាងម៉េចទីបំផុតងាប់ដែរមានតែព្រំនឹងលិខិតឲ្យខ្លួនឯងងាប់ហេឬក៏យ៉ាងម៉េចបើព្រំនឹងងាប់ដែរមិនក៏ចេះលិខិតគេបើចេះលិខិតគេបានមិនក៏មិនលិខិតខ្លួនឯងឲ្យរស់រហូតនឹងគ្រាន់តែជាបទពិចារណាណាណាដូច្នេះនៅក្នុងពុទ្ធសាសនាមិនមែនជំនឿព្រំលិខិតមិនមែនជាជំនឿអតិទេពទេគឺជាជំនឿទៅលើអ្វីដែលជាលក្ខណៈធម្មជាតិណាហើយសិក្សាអ្វីដែលពិតណាដូចយើងប្រើប្រាស់វិទ្យាសាស្ត្ររបស់វិទ្យាសាស្ត្រអញ្ចឹងគឺថាមិនមាននរណាជប់នរណាសាងក្រៅអំពីទង្វើរបស់មនុស្សណាគឺថាកើតឡើងពីចិត្តកើតឡើងពីការគិតកើតឡើងពីការពិចារណាទៅកើតទៅជាសម្ភារៈឃើញណាកើតទៅជាសម្ភារៈកើតទៅជារបស់របរប្រើប្រាស់ហ្នឹងវាមិនមែនកើតឯងនរណាផ្ដោះឲ្យអញ្ចឹងមកទេយ៉ាងណាមិញអ្វីអ្វីខ្សែជីវិតរបស់សត្វលោកយើងគឺសម្រេចទៅលើកម្មវិចិត្តតែងទៅហើយវិចិត្រហ្នឹងគឺដោយមានចិត្តហ្នឹងឯងដែលប្រកបដោយចេតនាការតតែងឲ្យទៅជាយ៉ាងណាមួយណាដូច្នេះនៅក្នុងសាសនាហ្នឹងសរុបនៃដូចដើមវិញហ្នឹងគឺថាព្រះអង្គមិនសម្ដែងឲ្យជឿទេតែព្រះអង្គសម្ដែងឲ្យយល់សូម្បីតែនៅក្នុងរឿងប្រតិបត្តិហ្នឹងហើយក៏ដោយទៅបើខ្វះការសិក្សាខ្វះការអានគម្ពីរបត្រៃវិដ័កអត្តកថាគឺរមែងប្រតិបត្តិតាមគ្រូតាមអាចារ្យដោយមិនមានការយល់ដឹងស្មានលើកឧទាហរណ៍មួយការធ្វើតាមគ្នាដោយមិនមានការសិក្សាពីដើមឡើយមានប្រធារៈមួយអង្គនឹងលោកឈឺបសីស័កឈឺបសីស័កលោកឆានអលឹកហើយលោកយកអាដេញសបអលឹកនឹងមកទូលនឹងមកទូលហើយតែឆានហ្នឹងយកមកទូលជាមានតកឯណាអាហ្នឹងវាតិចដល់ឲ្យដាក់ឆានខ្វៀលសាច់អស់ទៅវានៅសល់អាសបហ្នឹងវាតិចដល់តិចលោកយកមកទូលតែក្រោយទៅលោកក៏សួរទៅដល់ទៅលោកក្រោមហ្នឹងឡើងធ្វើធំដូចលោកដែរអត់បានសួរថាហេតុផលអីដែរលោកម្ចាស់យករបស់អលឹកហ្នឹងមកទូលពេលលេឆានហើយចឹងលោកធ្វើចឹងដែរនឹងឲ្យតែឆានហើយយកសរុបរបស់អលឹកយកមកទូលចឹងដែរអាហ្នឹងលោកខាងអ្នកតអ្នកធំគេធ្វើចឹងហើយណានឹងឯងជាជំនឿតគ្នាដោយមិនមានការយល់ដឹងឃើញទេដូច្នេះពុទ្ធសាសនាមិនអញ្ចឹងទេណាមិនអញ្ចឹងទេហើយម្យ៉ាងទៀតរឿង
េរៈមកអង្គលោកលោកភ្នែកលោកអន់ពេលមុនទៅចេញទៅបិណ្ឌបាតលោកតែងទៅយកបាតលោកនឹងមកចាំងមើលមួយថ្ងៃលោកប្រចាំងមើលនឹងចង់ដឹងថាបាតនឹងវាធ្លោះអត់អញ្ចឹងណាមុននឹងចេញទៅបិណ្ឌលោកយកបាតនឹងយកមកប្រចាំងមើលជាមួយថ្ងៃព្រោះភ្នែកលោកវាអន់ហើយក្រៅពីលោកអត់មានអ្នកធ្វើចឹងទេដល់តែលោកសកួតទៅអត់មានអ្នកណាសួរឡើងធ្វើធំដូចលោកដែរឲ្យតែយកបាតមកទៅបន់នេះលោកទៅប្រចាំងអញ្ចឹងដែរណាហើយដល់សួរថាម៉េចដល់លោកម្ចាស់ធ្វើអញ្ចឹងមិនឃើញលោកមុនធ្វើអញ្ចឹងដែរណាជំនឿយើងរាល់ថ្ងៃនេះវាច្រើនតតតតតហើយដល់ទៅជាមួយនឹងអ្នកវិទ្យាសាស្ត្រដែលគេសិក្សាច្រើនអីច្រើនសួរយើងទៅតល់ត្រតល់ដោះអត់រួចទីបំផុតទៅគឺគេចោទយើងថាblind faith blind faith នឹងគឺមានន័យថាជំនឿងងឹតងងល់ពួកបរទេសគេចោទខ្មែរយើងអញ្ចឹងឲ្យតែសួរថាហេតុអីបានកាន់ពុទ្ធសាសនាម៉ែខ្ញុំកាន់មិនកាន់អញ្ចឹងដែរឪខ្ញុំកាន់កាន់អញ្ចឹងដែរខ្វះការយល់ដឹងខ្វះការស្ដាប់ណាខ្វះការស្ដាប់ខ្វះការពិចារណាវាទៅជាឲ្យតែអ្វីដែលម៉ែឪធ្លាប់ធ្វើធ្វើអញ្ចឹងដែរមិនគិតថានឹងត្រូវឬខុសបើគិតថាឲ្យតែម៉ែឪជំនឿលើអីយើងជំនឿលើនឹងម្លេះសំអត់មានប្រពុតទេព្រោះមុនប្រពុតត្រាស់ដឹងម៉ែឪជឿសាសនាផ្សេងទេមេដាបេដារបស់ប្រពុតជឿសាសនាព្រាហ្មណ៍ទេមុនដំបូងនោះប្របាទសធោតនៈក៏បន់ប្រំដែរបន់អាទិទេពដែរបងប្អូនទាំងអស់ពញាតទាំងអស់គោរពប្រំអញ្ចឹងប្រពុតមួយដែលព្រះអង្គសាងបារមីដើម្បីត្រាស់ដឹងនៅអរិយសច្ចៈធម៌មានមគ្គញាណកាត់ផ្ដាច់នៅកិលេសទាំងអស់ហើយឃើញច្បាស់នៅអរិយសច្ចៈធម៌មកប្រកាសប្រោសពញាតមិនមែនព្រះអង្គយកជំនឿជាដូនជាតាមកប្រោសពពួកញាតទេគឺជំនឿនៃការត្រាស់ដឹងនៅសច្ចៈធម៌សច្ចៈធម៌ហ្នឹងដែលកើតមកពីញាណរបស់ឫសិទ្ធដែលបានត្រាស់ដឹងព្រោះការសន្សំមែនមែនណាទេប្រោសពពួកញាតណាលំបាកណាតម្រុំទៅពពួកញាតបាក់បោផ្លោះខ្លាចដើម្បីកាន់តាមព្រះអង្គវិញនោះមុនដំបូងមានមេអ្នករឹងតាំងអត់គោរពព្រះអង្គទេណាហើយសាវកព្រះអង្គដោយច្រើនដូចជាព្រះអីសិរីបុត្រក៏វណ្ណៈព្រាហ្មណ៍ឃើញទេមេដារបស់ព្រះសិរីបុត្រក៏សិពះព្រំដែរគឺព្រំមាញ់សាសនាដែរហើយយើងចេះតែថាអឺធ្វើម៉េចយើងព្រំមាញ់ផងសាសនាផងយើងមានដែរទៅសួរពួកព្រំពួកព្រំមាញ់ទេគេមានដែរមកលើកពុទ្ធសាសនាផងទេទៅមើលនៅឥណ្ឌាសពថ្ងៃដែលពុទ្ធសាសនាវិនិច្ឆ័យអន្តរធានទៅណាគឺដោយសារព្រំមាញ់សាសនានឹងឯងទេពួកព្រំមាញ់សាសនាក្រន្តិវ័យកំតិចពុទ្ធសាសនាហើយគ្រប់គ្រងជាជាន់ពុទ្ធសាសនា500ឆ្នាំណាហើយយើងក្នុងនាមជាពុទ្ធបរិស័ទយើងចេះទៅគ្រប់គ្រងព្រំមាញ់សាសនាតែព្រំមាញ់សាសនាគេនៅតែរកអបាយនៅមានឱកាសចង់តែបំបត្តិពុទ្ធសាសនាតែយើងអត់ដឹងខ្លួនណាក្នុងនាមជាពុទ្ធបរិស័ទសូមពុទ្ធទាំងសារណង្គិឆាមិខ្មែរមិនមែនសំដែងឲ្យយើងកើតកំហឹងអីទេប៉ុន្តែសួរថាតើវាតលយៈភាពទេតែយើងថាងលះបងបានឯព្រំមាញ់សាសនាណាប៉ុន្តែសួរថាតើទៅសួរអ្នកព្រំមាញ់សាសនាគេដែលគ្រប់គ្រងពុទ្ធសាសនាដែរឬទេឬក៏គេចង់តែបំផ្លាញពុទ្ធសាសនាចោលញាតិញោមដើរឲ្យច្រើនតិចទៅមិនជឿទេទៅលេងឥណ្ឌាមួយថ្មខែក្រោយណាទៅបែរគុំព្រះខែ11ថ្មនាំញាតិញោមទៅទៀតដោយសារពុទ្ធសាសនាបាត់ទីឋានបែកបាក់វត្តអស់វិទ្យាល័យនេះលន់ទៀតដែលជាប្រភពនៃចំណេះដឹងពុទ្ធសាសនាគឺត្រូវបំផ្លាញដោយព្រំមាញ់សាសនាឃើញទេអ
វត្តអារាមផ្សេងផ្សេងវត្តជាតពន់វត្តស្អីស្អីត្រូវវៃកំចាត់កំចាយដោយព្រហ្មញ្ញសាសនាសាសនាទាំងអស់នឹងអត់បានលើកតម្កើងពុទ្ធសាសនាបន្តិចបន្តួចទេហេតុអីបានជាពុទ្ធបរិស័ទខ្មែរយើងនឹងលះបង់ព្រហ្មញ្ញសាសនាអត់បានណាក៏ទៅសួរអញ្ចឹងយកទៅគិតទៅអញ្ចឹងណាឬក៏ខឹងអត់ខឹងអត់មកនឹងបែបខឹងណាណឹងណាអញទេលេងចេញបាត់ហើយណាហើយមួយទៀតអត់ទេអញ្ចឹងណាថែមមួយទៀតណាណាមួយទៀតចាំមួយចំណងមួយដែរអឺខ្ញុំកណែឈ្មោះវណ្ណៈខ្ញុំកណែសូមគោរពជូនព្រះអង្គគ្រូមានចម្ងល់ថាអ្នកបានធ្វើបុណ្យកឋិនអាចបិទផ្លូវទៅកាន់នរកចុះបើអ្នកទាំងនោះធ្លាប់ប្រព្រឹត្តអំពើបាបរហូតដល់អវិជ្ជាអាចបិទបាំងអំពើបាបនោះដែរឬទេកឋិនអត់មែនទៅបិទផ្លូវទៅនរកអីបានទេអញ្ចឹងណាណ៎ណាថាកឋិនបិទផ្លូវនរកនោះណាគ្រាន់តែថាបើសិនជាបុណ្យកឋិននឹងមានឱកាសឲ្យផលអាចទៅកាត់ឋានសួគ៌បានអញ្ចឹងណាតែថាឲ្យបុណ្យកឋិននឹងទៅកាត់ផ្ដាច់ពូជនរកហ្មងអត់បានទេមានតែសោតាបត្តិមៈអីតែបុណ្យអីក៏ដោយមានតែសោតាបត្តិមៈទើបអាចកាត់ពូជទៅនរកប្រែតបានសោតាបត្តិមៈមានពេញខ្លួនយើងនឹងឱកាសគឺថាត្រូវតែផ្្លាត់ដោយតែមានឱកាសត្រូវតែធ្លាក់ជីវិតយើងរាល់ថ្ងៃដូចដើរលើស្នួរមួយអញ្ចឹងដែលឈ្មោះទៅត្រើយមកខាងទៀតតែខាងក្រោមគឺជារណ្ដៅបើមានស្មារតីរហូតអត់ធ្លាក់ទេតែបើភ្លេចតែបន្តិចសូម្បីដើរបាន100ម៉ែត្រហើយក៏ដល់ដើរប្រយ័ត្នបាន100ម៉ែត្រហើយក៏ដល់ជិតដល់នៅសល់តែ2 3ម៉ែត្រទៀតប្រហែលតែបន្តិចក៏គង់ធ្លាក់ដូចគ្នាយល់ទេយល់ថាម៉េចទេណែធ្វើបុណ្យមួយជីវិតដល់ចាស់ក៏ដោយពេលចាស់ចិត្តងប់ប្រមាណតែភ្លេចធ្លាក់នរកបានអញ្ចឹងណាធ្លាក់នរកបានដែរដូចឧទាហរណ៍ហ្នឹងអញ្ចឹងថាការដែលយើងធ្វើបុណ្យយើងប្រយ័ត្នកុំឲ្យធ្លាក់ទៅក្នុងអំពើបាបដូចយើងសួរនៅលើស្នួរមួយអញ្ចឹងត្រូវតែប្រយ័ត្នណាស់ត្រូវតែប្រុងប្រៀបណាស់ផ្លត់តែបន្តិចគឺត្រូវតែធ្លាក់ហើយមិនប្រកាសថាឲ្យតែអ្នកធ្វើបាបសុទ្ធតែធ្លាក់នរកទាំងអស់ក៏មិនមែនដែរក៏អាចមានអ្នកធ្វើបាបឡើងឋានសួគ៌ខ្លះដែរពេលដល់ទៅអញ្ចឹងញាតិញោមស្ដាប់ប្របាស្ដាប់ណាបើឆ្ងល់ហើយនិយាយរឿងហ្នឹងតែម្ដងនៅក្នុងលោកនេះដែលមិនមែនជាញាតិនៃការត្រាស់ដឹងច្រើនតែបញ្ញត្តិឲ្យមានជាសាសនាដោយមិនមានការចាក់ធ្លុះជាសពយុត្តញាតិនៅក្នុងប្រសូតមួយព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីសាមណព្រាហ្មណ៍នៅក្រៅប្រសាសនានេះដែលចម្រើនឈានបានឈានហើយមានចក្ខុដូចជាទឹកចឹងអាចមើលកំណើតកើតស្លាប់របស់សត្វលោកបានប៉ុន្តែវាមិនមែនជាសពញ្ញតញ្ញាណឧទាហរណ៍ថាពិចារណាបានតែសត្វខ្លះចឹងទៅឃើញថានរនេះធ្លាប់ស្និទ្ធស្នាលនឹងនឹងធ្លាប់ធ្វើបាបច្រើនប៉ុន្តែដល់តែគាត់ងាប់ទៅស្រាប់តែកើតឋានសួគ៌ឃើញចឹងមែនចឹងពិតប្រាកដហើយគាត់ថាក៏គាត់ថាមានសត្វធ្វើបាបស្រាប់តែកើតឋានសួគ៌ហើយក៏គាត់បញ្ញត្តិថាអញ្ចឹងផលបាបមិនមានព្រោះសត្វដែលធ្វើបាបកើតឋានសួគ៌ព្រះដែលមានប្រភពព្រះអង្គសម្ដែងថាមានសត្វធ្វើបាបកើតឋានសួគ៌នឹងព្រះអង្គឯកភាពមានអញ្ចឹងមែនព្រះអង្គឯកភាពប៉ុន្តែដែលសាមណព្រាហ្មណ៍នោះនិយាយថាបាបមិនមានផលបាបមិនមាននឹងតថាគតបដិសេធ
ហើយដែលព្រាហ្មណ៍នោះនិយាយថាអ្នកដែលធ្វើបាបតែងតែឡើងឋានសួគ៌នឹងក៏តថាគតបដិសេធដែរវាអាចមានអ្នកធ្វើបាបឡើងឋានសួគ៌ចឹងមែនឧទាហរណ៍ដូចជាព្រាហ្មណ៍ម្នាក់គាត់ស្ទូចត្រីគ្រាន់តែស្ទូចត្រីនឹងធ្វើបាបនឹងអស់55ឆ្នាំដល់ទៅពេលគាត់ចិត្តស្លាប់ឈឺចិត្តស្លាប់មានប្រធារៈមួយអង្គលោកចង់អនុគ្រោះចង់អនុគ្រោះទៅដល់ឈួរមុខផ្ទះគាត់ប្រាប់ប្រពន្ធគាត់អើម៉ែវាលោកមកធ្វើអីទៅប្រាប់លោកបើមកបិណ្ឌបាត់បាច់ឲ្យចូលមកទេចិត្តងប់ឯនៅកំណាញ់ទៀតណាទេណាបើថាមកសួរសុខទុក្ខដូចមិនមែនពួកម្ដាយស្ដាប់សិទ្ធស្នាបានប្រពន្ធទៅប្រាប់ចឹងថាប្តីខ្ញុំប្រាប់ថាបើលោកម្ចាស់មុនមកបិណ្ឌបាត់សុំមុនទៅប្រោសសัตว์ឲ្យមុខទៀតចោទេអាត្មាមិនមកបិណ្ឌបាត់ទេមកមើលបាសក់ហ្នឹងថាបើមកមើលបានវាអត់អស់អីនោះណាដល់ចូលមកវាឈឺប្តេតប្តេតហើយទូនមានពិធរអាខ្លះទៅមនីរបាសក់អ្នកប៉ុណ្ណឹងហើយមិនដឹងខ្លួនទៀតដឹងទេទ្រព្យសម្បត្តិទាំងអស់ហ្នឹងមិនអាចជាទីពឹងរបស់អ្នកទៅបរលោកបានទេដល់និយាយប៉ុណ្ណឹងភ័យហ្មងទៅអញ្ចឹងលោកម្ចាស់ជួយខ្ញុំកណាផងទេអាត្មាជួយអ្នកក៏មិនបានទេអ្នកឯងមានតែសិលទេជាទីពឹងឥឡូវនេះអញ្ចឹងលោកម្ចាស់ឲ្យមកបានឲ្យសិលទេឲ្យសូត្រអ្នកមោតាសាឲ្យពុទ្ធាំងសរណង្គឆាមិគ្រាន់តែជាប់ត្រៃសរណកុំរឹងដាតតែចិត្តកំពុងជ្រះថ្លាស្លាប់ព្រឹកកាលទេវតាចន្ទាចាតំហារិជ្ជការដូច្នេះពេលនោះអារម្មណ៍គាត់នឹងមានបន់នឹងជាអារម្មណ៍មានសិលនឹងជាអារម្មណ៍បែបគាត់នោះមិនមែនបាត់ទៅណាទេតែវាអត់មានឱកាសអានេះឧទាហរណ៍ថាក្នុងមកក្រោលគោនឹងវាមានគោខ្មៅច្រើនណាគោសមានតែមួយទេប៉ុន្តែពេលដែលបើក្រោលគោសនឹងវានៅជិតក្រោលគ្រាន់តែបើក្រោលព្រឹបគោសចេញបានគោខ្មៅអត់បានចេញប៉ុន្តែមិនមែនបាត់ទៅណាទេគោនឹងនៅតែគោដល់ពេលអស់អំណាចគោសនឹងចូលលើក្រោយលើក្រោយឱកាសរបស់គោខ្មៅម្ដងចុះបើគោសមានបន្តិចហ្នឹងចេញអស់ហើយថ្ងៃស្អែកឡើងវាមិនដល់វេនគោខ្មៅដូចទេវតាហ្នឹងអញ្ចឹងឥឡូវទៅកាទេវតាមែនប៉ុន្តែបើទេវតាហ្នឹងមិនសន្សំបុណ្យតទៅទៀតទេងាប់ទៅពីហ្នឹងទៅគឺអបាយភូមិហើយប៉ុន្តែទេវតាហ្នឹងអត់ត្រឡប់ទៅទេពេលទៅកាទេវតាដឹងថាខ្លួនឯងបានកើតជាទេវតាដោយសារលោកម្ចាស់ឲ្យសិលមកដល់ស្វែងគុំលោកបើពិតលោកម្ចាស់លោកភញាក់ពីណាគេខ្ញុំកណាសិលលោកម្ចាស់ហ្នឹងណាសាសពីកៅសាសមិនសល់មិញហ្នឹងណាហើយសាសស្អីខ្ញុំកណាអ្នកស្ទូចត្រីណោះលោកម្ចាស់ឲ្យសិលខ្ញុំកណាមិនជាប់ឲ្យបានត្រឹមតែត្រៃសារណគមបានជាខ្ញុំកណាបានត្រឹមតែចាតំហារិជ្ជការបើសិនជាឲ្យជាប់សិលខ្ញុំកណាកតាបតឹងបាត់បានលោកថាអើជាប់បើអ្នកឯងរឹងដាតឲ្យអាត្មាថាមិនទៀតតែថាវាអត់កើតហ្នឹងណាបានសន្សំបន្តទៅទៀតនឹងធ្វើបាបមែនប៉ុន្តែវាមានបុណ្យខ្លះចូលមកកាត់ផ្ដាច់ពេលហ្នឹងឯងឃើញទេនឹងព្រះអង្គឯកភាពក្នុងលក្ខណៈអញ្ចឹងប៉ុន្តែផលបាបផលបុណ្យនៅតែមានអញ្ចឹងមួយទៀតសាមណព្រាហ្មណ៍ខ្លះចម្រើនចិត្តរហូតដល់មើលឃើញដំណើរចុតិនិងបដិសន្ធិរបស់សត្វលោកអញ្ចឹងមែនធ្លាប់ឃើញមនុស្សធ្វើបុណ្យណាធ្លាប់ឃើញមនុស្សធ្វើបុណ្យងាប់ទៅកើតឋានសួគ៌ឃើញដោយខ្លួនឯងប៉ុន្តែវាមិនមែនជាសព្ទញុតញ្ញឃើញតែ1 2អីចឹងទៅពិចារណាដែរតែណាមួយចឹងឃើញចឹងទៅហើយគាត់ថាអូមានអ្នកធ្វើបុណ្យទៅកាឋានសួគ៌ហើយគាត់បញ្ញត្តិថាអំពើបុណ្យមានផលរបស់បុណ្យពិតជាមានហើយក៏ដាក់ប្រកាសថាតើតែអ្នកធ្វើបុណ្យតែងតែឡើងឋានសួគ៌បានព្រះតមេប្រភេទលោកត្រង់សម្ដែងថាត្រង់ដែលសាមណព្រាហ្មណ៍និយាយថាអ្នកធ្វើបុណ្យនោះទៅកាត់ឋានសួគ៌នឹងព្រះអង្គឯកភាពវាមានអញ្ចឹងមែនអំពើបុណ្យមានអំពើផលរបស់បុណ្យមាននឹងតថាគតក៏ឯកភាពដែរតែដែលត្រង់ព្រាហ្មណ៍នោះយល់ថាអ្នកធ្វើបុណ្យតែងទៅកាត់ឋានសួគ៌តថាគតបដិសេធព្រះ
ង្គបដិសេធឲ្យតែអ្នកធ្វើបុណ្យតែងតែកើតឋានសួគ៌ព្រះអង្គបដិសេធព្រោះក៏មានអ្នកធ្វើបុណ្យខ្លះធ្លាក់នរកដែរដូចជានាងមល្លិកាណានាងមល្លិកាមហេសីរបស់ព្រះបាទបសេនតិកោសលធ្វើបុណ្យតាំងពីក្មេងមកដែរប៉ុន្តែប្រព្រឹត្តក្បត់ប្តីជាមួយសត្វសណ្ដោរឿងហ្នឹងវាប្របាក់និយាយបន្តិចប៉ុន្តែជារឿងពិតណាថ្ងៃមួយកំពុងតែបលែងលេងជាមួយប្រស្វាមីនៅលើប្រាសាទហ្នឹងដូចជាសោះស្អាតចុះទៅលាងខ្លួននៅបន្ទប់ខាងក្រោមប៉ុន្តែបន្ទប់ហ្នឹងមើលពីលើទៅឃើញដល់ទៅនាងហ្នឹងស្រង់ទឹកចឹងទៅចងពួងចឹងទៅអោនលាងជើងទៅឆ្កែរបស់ព្រះរាជាវាធំឆ្កែហ្នឹងជាទីស្រឡាញ់របស់ព្រះរាជាហ្នឹងក៏បានប្រព្រឹត្តមិនល្អជាមួយនាងហ្នឹងណែពេលដែលនាងនឹងអោនទៅនោះហើយនាងនឹងដល់តែពេលឆ្កែវាប្រព្រឹត្តចឹងទៅក៏នៅស្ងៀមទៅណែចង់ដឹងចង់យល់ចង់ស្គាល់ផ្សេងផ្សេងចឹងទៅណែហើយព្រះរាជាមើលឃើញពីលើដល់មើលឃើញពីលើឡើងទៅវិញតែទៀតណែស្រីកាលកណីស្រីថោកទៀបមិនក៏នាងទៅប្រព្រឹត្តអំពើថោកទៀបជាមួយឆ្កែនាងដឹងថាព្រះរាជាឃើញប៉ុន្តែព្រះរាជាមិនសូវឆ្លាតទេរឿងល្ងងព្រះរាជានឹងពេលមិនក៏ម្ចាស់បងថាខ្ញុំម្ចាស់ទៅប្រព្រឹត្តជាមួយឆ្កែហើយឃើញយីណាឃើញនៅក្នុងបន្ទប់មិញហ្នឹងអូបន្ទប់ហ្នឹងតែអញ្ចឹងឯងតែមនុស្សចុះទៅម្នាក់ឯងចេះតែឃើញប្រេះប្រាស់អញ្ចឹងឥឡូវស្អាតមហាបពិតចុះទៅម្ដងមើលព្រះរាជាហើយល្ងងនេះចុះទៅតែដល់ចុះទៅអត់មានធ្វើអីផងនាងក៏មិនបានឃើញស្អីដែរតែនាងចោតប្រកាត់ឡើងមកវិញជេរហ្មងណែស្ដាច់ពីលមិនក៏ទៅប្រព្រឹត្តប្រេះប្រាស់ជាមួយមេប៉ាពេចោតចោតបលើសហ្មងទៅតែប៉ុន្តែព្រះរាជាមានបានធ្វើឯណាអីម្ចាស់បងអត់មានទៅប្រព្រឹត្តជាមួយមេប៉ាពេណាទេអត់ទេខ្ញុំម្ចាស់ឃើញច្បាស់ណាស់មិនបាច់ប្រកែកបានព្រះរាជាថាអូបន្ទប់នឹងអត់ស្រួលទេណាស់ណាតែណាចុះទៅឃើញប្រេះប្រាស់អញ្ចឹងវាយចោលព្រះរាជាអត់ដឹងរហូតប្រពន្ធនឹងក្បត់រឿងនឹងអត់ដឹងតែនាងនឹងដែលធ្វើបុណ្យមកជីវិតណាស់ធ្វើអសតិសទានបំរើវិខសង្ឃបំរើព្រះសម្មាសម្ពុទ្ធប៉ុន្តែពេលចិត្តងប់នឹកឃើញរឿងនឹងនឹកឃើញរឿងនឹងថាអូអាត្មាអញនេះមិនគួរសោះក្បត់ប្រស្វាមីឲ្យកុហករហូតងប់ព្រឹបកើតរក់បដាល់បុណ្យមកជីវិតជួយអត់បានទេតែណាអាហ្នឹងឯងដែលព្រះអង្គបដិសេធថាឲ្យតែអ្នកធ្វើបុណ្យតែងតែកើតឋានសួគ៌ព្រះអង្គបដិសេធព្រោះមានអ្នកធ្វើបុណ្យនឹងវាវៀងវង្វេងចិត្តងប់ដែរអញ្ចឹងបានជាត្រូវសិក្សាអប់រំចិត្តនឹងឲ្យវាបានល្អណាស់ណាណាហើយដល់តែនាងនឹងស្លាប់កើតនរកប៉ុន្តែមិនកើតយូរទេ7ថ្ងៃទេឆេះក្នុងនរកហ្នឹងប៉ុន្តែឆេះ7ថ្ងៃក៏មិនស្រួលខ្លួនដែរភ្លើងនរកក្តៅណាស់ណាណាព្រះរាជាសាយឡើងបន្ទាប់ពីធ្វើការបូជាសពនាងនឹងហើយទៅសួរព្រះសម្មាសម្ពុទ្ធចង់ដឹងថាតើនាងនឹងកើតឯណាហើយព្រះសម្មាសម្ពុទ្ធប្រងទ្រង់ព្រះចិន្តាថាបើសិនជាប្រាប់ត្រង់ពេលនេះព្រះរាជាមានមច្ឆាទិដ្ឋិហ្នឹងព្រោះព្រះរាជាអត់ដឹងប្រពន្ធក្បត់ទេណាតែចាត់ទុកនាងនឹងជាមហេសីដែលស្រឡាញ់ជាងគេធ្វើបុណ្យជាងគេបើសិនជានាងនឹងនៅតែធ្លាក់នរកទៀតព្រះរាជាឈប់ជឿបុណ្យហើយអញ្ចឹងព្រះអង្គអត់ឆ្លើយប្រាប់ទេទៅពីរៀបវាំងទៅនឹងទៅសួររឿងហ្នឹងព្រះអង្គឲ្យភ្លេចបាត់បណ្ដាចិត្តព្រះរាជាឲ្យភ្លេចបាត់សួរសុខទុក្ខចឹងទៅភ្លេចដល់ទៅដល់វាំងវិញមិននឹកក៏អូនឯងថាទៅសួរព្រះអង្គរឿងហ្នឹងភ្លេចបាត់ចាំស្អែកចាំទៅទៀតស្អែកទៅទៀតភ្លេចទៀតស្អែកទៅទៀតភ្លេចទៀត7ថ្ងៃទៀតសម្រាប់7ថ្ងៃនាងនោះចុកតេពីនរកទៅកើតឋានដុសសត្វវិញបាត់បុណ្យណាបុណ្យខ្លាំងចូលទៅកាត់ផ្ដាច់ជីវិតន្ត្រីជានរកហ្នឹងឲ្យប្រដិសន្ធិក្នុងឋានតាវតឹងវិញបានថ្ងៃទី8ព្រះអង្គទៅដោយព្រះអង្គឯងអត់ចាំបាច់ឲ្យព្រះរាជាមកទេ
ទៅដល់ព្រះបរមរាជវាំងព្រះអង្គអត់ចូលទៅក្នុងនៅទីលានខាងមុខវាធំដើម្បីសម្ដែងប្រកាសប្រាប់មនុស្សដោយច្រើនទៅបានព្រះរាជាទូលព្រះអង្គថាបបិទ្ធព្រះអង្គនៅចម្រើន7ថ្ងៃហើយដែលខ្ញុំព្រះអង្គនឹងទៅដើម្បីសួរអំពីដំណើរបដិសន្ធិរបស់នាងមល្លិកាក៏ប៉ុន្តែចេះតែភ្លេចទៅបានព្រះអង្គថាអឺថ្ងៃនឹងតថាគតមកដើម្បីប្រាប់រឿងហ្នឹងហើយបានព្រះរាជាសួរថាតើមល្លិកាកើតនៅទីណាព្រះអង្គបានព្រះអង្គថាបបិទ្ធមហារាជមល្លិកាទេវីបានបដិសន្ធិក្នុងឋានដុះសិតហើយព្រះរាជាសប្បាយប្រតិព្រះរាជាមួយជីវិតនឹងអត់ដឹងប្រពន្ធធ្លាក់រក់ទេនឹងក៏ធ្វើបន្តទៅទៀតហើយនិយាយថាបបិទ្ធព្រះអង្គដែលចម្រើនប្រហែលមល្លិកាទេវីឲ្យបំបត្តិកើតឋានសួគ៌ទៀតមិនដឹងណាអ្នកបានទេព្រោះវាធ្វើបន្តច្រើនណាស់ណាប៉ុន្តែវាមានពេលធ្លាក់រក់ចឹងដែរស្ដាប់បានទេញាតិញោមហ៎នឹងអូចំណុចខ្លះទៀតពួកសាមណព្រាមខ្លះរត់ចម្រើនឈានរហូតដល់ឃើញមានសត្វខ្លះធ្វើបន់ហ្នឹងណាធ្លាក់នរកណាធ្លាក់នរកបងឯកភាពដែរកន្លែងហ្នឹងថាមានអ្នកធ្វើបន់ធ្លាក់នរកដូចជារឿងនាងមល្លិកាហ្នឹងចឹងរឿងហ្នឹងវាមាន4ចំណុចប៉ុន្តែវាស្ដៀងគ្នាទេតែជាការសំដែងឡើងអំពីពុទ្ធញ្ញាណទៅវាមិនមែនឃើញតែមួយចំណែកណាមួយមនុស្សយើងសពថ្ងៃដែលយើងអត់បានត្រាស់ដឹងអីសោះណាឧបមាដូចក្មេងពីរអ្នកឆ្លោះគ្នាយើងអត់បានថាមូលហេតុមកពីអីទេដល់តែពេលយើងក្រោកឡើងឃើញតែពីរអ្នកម្នាក់បែកក្បាលម្នាក់បែកមុខហើយយើងទៅវិនិច្ឆ័យថានេះខុសនោះត្រូវយើងវិនិច្ឆ័យអត់បានទេណាប៉ុន្តែដើម្បីឲ្យបានវិនិច្ឆ័យត្រូវវាតោះតែដឹងរឿងរ៉ាវពីដើមមកសត្វលោកយើងដែលវាខ្វះញៀនដែលជាអតីតតាំងសញ្ញាឬក៏អនាគតតាំងសញ្ញាហ្នឹងដែលមិនអាចបញ្ញត្តិរឿងអីមួយបានច្បាស់លាស់ព្រោះណាដោយជាការគ្រោះថ្នាក់អ្វីៗកើតឡើងដល់ជីវិតរបស់យើងខ្វះការចេះដឹងដែលយើងចេះទៅបន្ទោសអ្នកដតីទៅអីទៅអត់មានការអនុគ្រោះគ្នាគេស្អប់គេនិយាយដើមអីហ្នឹងវាមិនព្រមឃើញថាផលកម្មហ្នឹងដែលយើងបានសាងពីមុនមកអីអត់យើងបន្ទោសតែអ្នកដតីបង្កើតគំនុំគុំគួនក្នុងចិត្តសន្តានរបស់យើងចឹងទៅវាមិនជាការល្អទេណាតែជាការយល់ដឹងគឺសិក្សាពីជីវិតអប់រំជីវិតនេះពុទ្ធបរិស័ទយើងមានតួនាទីយ៉ាងសំខាន់គឺការសិក្សាអប់រំជីវិតខ្លួនឯងទាំងដូចញាតិញោមចង់បានសុខភាពល្អជាពិសេសគឺយើងត្រូវតែយកចិត្តទុកដាក់ថែសុខភាពខ្លួនឯងបាននិយាយពីសុខភាពវិញយើងមិនមែនចង់ឲ្យគេមានសុខភាពល្អជាងយើងទេអញ្ចឹងទេបងប្អូនគឺពិតជាចង់ឲ្យយើងខ្លួនឯងមានសុខភាពល្អជាងគេមុនណាទាំងអស់អញ្ចឹងសេចក្តីល្អក្នុងចិត្តរបស់យើងអំពើល្អយើងត្រូវតែចាប់អារម្មណ៍កែខ្លួនយើងមុនកែណាទាំងអស់អានឹងទៅជាពុទ្ធបរិស័ទល្អកុំឲ្យនិយាយអូនេះវាអញ្ចេះអូវាអញ្ចោះចុះខ្លួនយើងវាអញ្ចោះដែរនោះបាននិយាយអត់អូអាចារ្យនោះទៅវត្តហើយចុះទៅខ្លួនយើងខ្លួនឯងដែរអត់មិនយ៉ាតាន់តែដៀលគេអូវាគេហ្នឹងមែនទេបានប្រាក់ខែទេហ្នឹងអឺចេះតាំងនាមខ្ញុំកណាជាអ្នកចាត់ចែងកម្មវិធីបុណ្យថាអ្នកជាចំអ្នកដែលចូលរួមជាអ្នកដែលធ្វើបុណ្យនឹងចោះអឺអញ្ចឹងគាត់ថាអឺចំពោះគាត់ដែលបានផ្ញើជាថវិកាមួយចំនួនព្រមទាំងចៅចៅរបស់ម្ដាយយាយឈ្មោះមេឃបុកហ្នឹងដើម្បីមកជួយគត់គង់ក្នុងការហូបចុកការថែរក្សាឯផ្សេងផ្សេងតាំងពីឆ្នាំសកលឡើងទៅហើយម្យ៉ាងវិញទៀតសម្រាប់នឹងការធ្វើបុណ្យ
ហើយបើអញ្ចឹងទៅការដែលទទួលការដែលធ្វើបែបនេះតើកុសលហ្នឹងវាបានយ៉ាងម៉េចហើយបើសិនជាមិនបានវាក្នុងលក្ខណៈមួយយ៉ាងម៉េចអញ្ចឹងបងនឹងទី1ហើយទី2កណាសួរសំណួរផនកណាផ្ទាល់ក្នុងកម្មវិធីប៉ុននេះកណានិយាយចំទៅអ្នកដែលជំហរក្នុងការចាត់ចែងអីផ្សេងផ្សេងបើអញ្ចឹងទៅកណាមានការប៉ះទីហោប៉ះពូខ្ញុំប្រើពូតិចទៅហ្នឹងហើយប៉ះអ៊ំអ៊ំលោកតាលោកយាយដែលគាត់អ្នកដែលមានសិលមួយចំនួនទៅជួនកាលអាចប្រើគាត់ស្មាតទៅមិនថាមិនមានចេតនាថាប្រើមិនឯងសុំទោសថាលោកអ៊ំលោកយាយណាហ្នឹងមិនមែនថាមានចេតនាប្រើមិនគាត់ថាអ៊ំជួយធ្វើអានេះជួយធ្វើអានោះដោយថាព្រះអង្គនិមន្តមកយើងទៅសូមឲ្យលោកតាលោកយាយមានគីរវៈកិច្ចមួយចំពោះព្រះសង្ឃសូមកាន់ការជប់ដើម្បីគ្រប់បូជានេះគឺជាការពាក្យមួយបង្កប់បញ្ជាដែរហើយអញ្ចឹងគឺវាមានទោសដែរឬអត់បើតាមក្នុងចេតនាចង់ធ្វើឲ្យកម្មវិធីបុណ្យមានលក្ខណៈមួយល្អប្រសើរអានឹងក្នុងចិត្តដែលភពចេញក្នុងចិត្តហើយប៉ុន្តែមើលអេរិយាបកខាងក្រៅហាក់បីដូចជាក្មេងប្រើចាស់កណាកណាអញ្ចឹងកណាចង់ឲ្យព្រះអង្គជួយបកស្រាយកន្លែងនេះតិចបងកណាមុនណាសាធុទេរឿងដែលផ្ញើប្រាក់ផ្ញើអីមកធ្វើបន់ស្រុកខ្មែរហ្នឹងសម្បូរញាតិញោមអ្នកសួរណានៅប្រទេសក្រៅហ្នឹងច្រើនតែសួរអញ្ចឹងអានេះវាសម្រាប់នៅលើចេតនាថ្វីត្បិតតែទានរបស់សាបរោះវាមានទានល្អមួយថាសហັດថាទានហ្នឹងទេតិទានឲ្យផ្ទាល់ដៃហ្នឹងជាទានល្អប៉ុន្តែវាមានលក្ខណៈដូចជាឲ្យមិនផ្ទាល់ដៃជាទានមិនល្អឧទាហរណ៍ថាបើយើងទៅខ្លួនឯងក៏កើតដែរប៉ុន្តែខ្ជិលឧទាហរណ៍ថាដាក់បាតមុខផ្ទះហ្នឹងណាបើយើងចុះពីលើផ្ទះទៅដាក់ក៏បានដែរប៉ុន្តែខ្ជិលប្រើគេឲ្យយកទៅដាក់ទៅទានហ្នឹងមិនមែនជាទានប្រណិតទេប៉ុន្តែយើងមើលទឹកចិត្តអ្នកនៅស្រុកក្រៅជួនកាលបើសិនជាប៉ុណ្្នឹងនៅទឹកមុខផ្ទះលើផ្ទះទេគាត់ពិតជាចោះទៅដាក់ប៉ុន្តែដំណើរនេះវាមិនមែនដំណើរមកមួយផ្លេតដល់អញ្ចឹងវាសម្រេចពីចិត្តរបស់គាត់សម្រេចពីការលះរបស់គាត់អានឹងប៉ុននឹងវាច្រើនទៅតាមការតាំងចិត្តរបស់គាត់ឯនោះទេណាអ្នកញោមអ្នកផ្ញើមកគឺទៅតាំងចិត្តចឹងដូចជានាងវាមាននិកប្រែដែលស្មាននិយាយមិនតន់ជាប់មិននេះនាងនឹងពេលដែលនាយសំពៅអទិសប៉ុនដល់ហើយបានសម្រេចហើយនាងក៏បានផ្ញើសម្ពុទ្ធទៅថ្វាយព្រះសម្មាសម្ពុទ្ធដែរផ្សាយផ្ញើតាមនាយសំពៅនឹងឯងនៅពេលដែលបានធ្វើប៉ុនហ្នឹងពេលដែលនាងធ្វើប៉ុនហ្នឹងបរិច្ចាគទៅឲ្យនាយសំពៅយកទៅប្រគេនព្រះហ្នឹងណាប៉ុនហ្នឹងធ្វើឲ្យនាងស្លាប់ពីកន្លែងហ្នឹងទៅកើតនៅឋានតាវតឹងទៅនាងអត់បានទៅខ្លួនឯងមែនព្រោះវាឆ្ងាយណាហើយណាមួយពិភពឋានវាខុសគ្នានឹងវាអត់មានតាក់ទងថារឿងផ្ញើរឿងមិនផ្ញើអីទេវាសម្រេចនៅលើសន្តានចិត្តណាដូចជាប្រែតមួយទៀតដែលកំណាញ់អំពើណាហ្នឹងកុំនិយាយច្រើនពេកណែហើយនិយាយរួមទៅវាសម្រេចនៅលើសផ្លូវចិត្តហើយបងសួរថាដូចជាការចាត់ចែងអីនៅក្នុងកម្មវិធីបុណ្យហ្នឹងអាហ្នឹងវារឿងប្រើហើយនឹងរឿងដឹកនាំផ្សេងគ្នាទៀតតែមួយវារបៀបដឹកនាំទៅជារបៀបធម្មទេសនាឧទាហរណ៍ថាយើងឃើញថាអំពើនឹងធ្វើទៅសមឧទាហរណ៍ថាញាតិញោមត្រូវមកថ្វាយបង្គំព្រះអីចឹងទៅមិនមែនជាការប្រើទេនេះជាការចង្អុលបង្ហាញផ្លូវជាការប្រាប់ផ្លូវឲ្យធ្វើល្អបើរបៀបប្រើវាតើប្រើចេះថាប្រើនឹងដើម្បីឲ្យយើងខ្លួនឯងបានស្អីមួយឬក៏ប្រើឲ្យធ្វើនេះធ្វើនោះវាមិនមែនប្រយោជន៍រួមណាណាបើយើងគ្រាន់តែប្រាប់គាត់ឲ្យគាត់បានបុណ្យដោយខ្លួនគាត់អានឹងមិនមែនជាការប្រើទេណាមិនមែនជាការប្រើទេជួនកាលដូចកូនអាចប្រាប់ម្ដាយណាអ្នកម្ដាយអញ្ជើញទៅវត្តទៅអីទៅមិនមែនប្រើទេជាការដឹកនាំម្ដាយឲ្យល្អ
ឲ្យម្ដាយនឹងបានបនបើសិនជាដើម្បីខ្លួនឯងមើលម៉ែហុចអានេះបន្តិចហុចនោះអានឹងប្រើផ្ទាល់ខ្លួនអានឹងចាត់ទុកជាអំពើអកុសលស្អល់យើងមិនបានគោរពក្នុងគុណរបស់មាតាបិតាប៉ុន្តែបើសិនជាណែនាំដូចជាសិលធម៌ត្រូវក្រោបទទួលព្រះសង្ឃត្រូវថ្វាយបង្គំព្រះត្រូវអីអីអានេះគេមិនចាត់ចូលក្នុងការប្រើទេចាត់ចូលនៅក្នុងការដឹកនាំចាត់ចូលនៅ